សួស្តីអ្នកទាំងអស់គ្នាជួបគ្នាថ្មីជាមួយនឹង Channel សោមចម្រើនថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបនៃការដែលលោកអ្នកអាចស្វែងរក Channel ខ្ញុំនៅក្នុង YouTube អញ្ចឹងដើម្បីចូលទៅក្នុង Channel សោមចម្រើនលោកអ្នកវាយអសរឈ្មោះរបស់ខ្ញុំសោមចម្រើនសោម.ដក clear តិចមកហើយចម្រើន Channel ហ្នឹងទៅលោកអ្នកនឹងឃើញពេលវាយទៅហើយចុច Search ចុច Search នោះពេលនេះលោកអ្នកនឹងឃើញផ្ទៃនេះណាតែដែលមានលក្ខណៈបែបនេះហើយហើយរូបខ្ញុំហើយនឹងឈ្មោះខ្ញុំនេះនៅនឹងហើយលោកអ្នកចុចចូលទៅត្រង់ចំណុចនេះមកបាទពេលដែលចូលលោកអ្នកនឹងឃើញវីដេអូមួយនឹងលោតឡើងនឹងបង្ហាញណានឹងវីដេអូដែលតាក់ទងជាមួយនឹងមេរៀនកម្មវិធី Word កម្មវិធី Excel PowerPoint នឹងកម្មវិធីជួសជុលកុំព្យូទ័រផ្សេងៗទៀតហើយលោកអ្នកក៏អាចចូលទៅក្នុងហ្នឹងដើម្បីចុច Subscribe ណាចុច Subscribe កន្លែងនេះបើលោកអ្នកមាន email មាន Gmail មានអីចូលទៅក្នុង Google account ណាចូលក្នុងត្រង់ចំណុចនេះពេលនេះហើយចូលមកឃើញហើយវាយចូលក្នុង Google account វាយ Gmail យ៉ាងទៅរួចលោកអ្នកអាចចុច Subscribe បាននៅពេលដែលចុច Subscribe កន្លែងនេះចេញអក្សរ D ពីក្រោយថែមមួយទៀតអញ្ចឹងបានមានន័យថាបើថែម D ហើយមានន័យថាលោកអ្នកបាន Subscribe ហើយហើយចឹងរាល់ពេលដែលវីដេអូដែលលោកអ្នកបានមើលឬក៏វីដេអូថ្មីដែលខ្ញុំផុសទៅវានឹងឡូតឲ្យលោកអ្នកកុំភ្លេចចុចកន្លែងនេះផងហើយវាចេញជារៀងកណ្ដឹងនេះជារៀងកណ្ដឹងនៅពេលដែលវីដេអូថ្មីមកវានឹងឡូតមកហើយបាទមួយទៀតខ្ញុំក៏សូមបង្ហាញតកតងជាមួយនឹង website មួយទៀតបាទ website ឈ្មោះរបស់ខ្ញុំដែរលោកអ្នកអាចចូលទៅក្នុងនេះysamchamran.learning.blogspot.com នេះគឺជាកូន website ហើយបើនិយាយទៅគេហៅថា blog វាមិនទាន់បានជាលក្ខណៈពេញលេញទៅលើ website ទេគ្រាន់តែជា blog មួយដើម្បីចែករំលែកចំណេះដឹងដល់បងប្អូនអញ្ចឹងបងប្អូនអាចចូលទៅក្នុងហ្នឹងមានតាំងពីកម្មវិធី Excel 2010 Excel Word 2010 PowerPoint 2010ហើយបន្ទាប់ពីខ្ញុំធ្វើមេរៀនទាំងអស់នេះ2010ហើយខ្ញុំនឹងមានគម្រោងធ្វើនៅក្នុង Word 2016អញ្ចឹង Office 2016ម្ដង Office ថ្មីចេញក្រោយគេប៉ុន្តែតកតងជាមួយនឹងហេតុអីបានជាខ្ញុំធ្វើ2010នេះព្រោះថាការនិយមប្រើប្រាស់របស់បងប្អូនក្នុងតាមការិយាល័យឬក៏តាមបណ្ដានៅក្នុងសង្គមខ្មែរយើងភាគច្រើនគឺគាត់ប្រើជាមួយ2007និង2010អញ្ចឹងខ្ញុំក៏សម្រេចចិត្តយក2010ហើយ2016ចុងក្រោយខ្ញុំនឹងធ្វើនៅពេលក្រោយបន្តទៀតហើយមួយទៀតមេរៀន SPS ហើយលោកអ្នកក៏អាចចូលទៅក្នុង Cooking Time Cooking Time នេះគឺជាវិធីធ្វើម្ហូបណាលក្ខណៈនៃការធ្វើម្ហូបការធ្វើអីផ្សេងផ្សេងអញ្ចឹងខ្ញុំអាចថតខ្ញុំអាចកាត់តខ្ញុំ edit វីដេអូហ្នឹងដើម្បីធ្វើជាកន្លឹះនេះវិធី dot mon នៃផ្សេងផ្សេងអញ្ចឹងវិធីធ្វើម្ហូបហើយ entertainment music entertainment នេះគឺខ្ញុំដាក់ព័ត៌មានតកតងជាមួយនឹងការសប្បាយការដើរលេងកំសាន្តនេះផ្សេងផ្សេងអញ្ចឹងទាំងការដំណើរកំសាន្តទាំងទៅណាមកណាគឺពាក់ព័ន្ធជាមួយនឹងភាពសប្បាយរីករាយគឺខ្ញុំដាក់ចូលក្នុងហ្នឹងហើយ how to ចំណុច how to គឺពាក់ព័ន្ធជាមួយនឹងវីដេអូដែលបង្ហាញពីរបៀបធ្វើវីដេអូឬក៏របៀបដែលមានផ្សេងផ្សេងទៀតថាយើងចង់ឲ្យអ្នកដែលមើលទស្សនាហ្នឹងចង់ចេះធ្វើអ្វីមួយអញ្ចឹងខ្ញុំដាក់វីដេអូនៅក្នុង How to ហើយមួយទៀតក៏អាចកំសាន្តជាមួយនឹង music ណាបាត់ភ្លេងបាត់ចម្រៀងអីថ្មីថ្មីហើយធ្វើដាក់ចូលនៅក្នុងហ្នឹងបាទនេះបាត់ដួងវាសិតបាទហើយ complain បាទមាន complain បាទមាន complain សុគីមាន complain អីអញ្ចឹងទៅចឹងមានកប្លែងចឹងទៅហើយមួយទៀតមានមិនត្រឹមតែប៉ុណ្ណោះមានព័ត៌មានបាទ RFA មានព័ត៌មាន RFA មានព័ត៌មាន VOA មានព័ត៌មាន RFI ជាដើមចឹងលោកអ្នកអាចចូលទៅក្នុង website នេះផងចូលទៅដើម្បីរៀនទស្សនាចង់រៀនពី Word Excel ឬក៏វិធីសាស្ត្រផ្សេងៗលោកអ្នកអាចចូលទៅមើលហើយ comment នេះអាច
comment អាច say អីនៅក្នុងហ្នឹងក៏បានដែរនៅពីក្រោមហ្នឹងមានអត់តមាន comment មាន comment ចុចញ៉ comment ហើយមើលទៅហើយ លោក អ្នក ក៏ អាច comment ពី អ្វី ដែល លោក អ្នក ចង់ បាន តើតោង មេរៀន Excel ឬក៏ មេរៀន Word ឬក៏ មេរៀន អី លោក អ្នក អាច comment ចូល នៅ ក្នុង ហ្នឹង មក ណា មាន comment អី មើល ហើយ ចង់ ចេះ ដឹង ពី អី ពី របៀប អី ខ្ញុំ នឹង បង្ហាញ ជូន លោក អ្នក ដើម្បី សិក្សា បន្ត ហើយ ខ្ញុំ នឹង ព្យាយាម ធ្វើ video ឲ្យ បាន ក្បោះ ក្បាយ ឲ្យ ពន្យល់ ឲ្យ បាន ក្បោះ ក្បាយ ច្បាស់ លាស់ ហើយ ងាយ ស្រួល យល់ ងាយ ស្រួល តាម ដាន បាទ ហើយ សូម កុំភ្លេច ចុច subscribe បង អាសា ចូល ទៅ ក្នុង នេះ ហើយ ចាប់ subscribe ទៅ ក្នុង channel YouTube របស់ ខ្ញុំ និង ទទួល បាន video ថ្មី ថ្មី ប្លែក ប្លែក តទៅ ជាមួយ នឹង មេរៀន ក្នុង ការ ពង្រឹង សមត្ថភាព របស់ យើង ទាំង អស់ គ្នា ជា ពិសេស នឹង គឺ បងប្អូន និស្សិត និង សិស្ស ដែល កំពុង តែ ស្រាវជ្រាវ មិន ថែម ទៅ លើ ការ សិក្សា ស្រាវជ្រាវ ផ្នែក computer បាទ សូម អរគុណ